លោកហ៊ុនសែនគ្រោងស្នើឲ្យលើកលែងទោសទាន់ដិតទ្រង់ទ្រាយធំនាពេលខាងមុខនៅក្នុងនោះក៏មានអ្នកទោសនយោបាយគណៈបកសង្គ្រោះជាតិចំនួន12អ្នកផងដែរក៏ប៉ុន្តែលោកថាការស្នើនេះគឺដរាបណាគ្មានការលើកឡើងថាដោយសារតែសម្ពាធពីអន្តរជាតិថ្លែងនៅក្នុងពិធីជួបជាមួយនឹងក្រុមកម្មកររោងចក្រជាង 10,000 នាក់នៅឯស្រុកគៀនស្វាយនៅថ្ងៃទី23ខែសីហានេះលោកហ៊ុនសែនប្រកាសថាការលើកលែងទោសណាមួយអាចកើតមានឡើងចំពោះសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងតែជាប់ឃុំនោះគឺជាការសន្តោសប្រណីចេញពីចិត្តធម៌របស់លោកមិនមែនជារឿងគៀបសង្កត់ពីអន្តរជាតិនោះឡើយលោកថាបើនៅតែមានអ្នកធ្វើអត្ថាធិប្បាយថាការដោះលែងនេះផ្ដើមចេញពីសម្ពាធអន្តរជាតិនោះគឺត្រូវឃុំខ្លួនសកម្មជនបកទាំងនោះឲ្យនៅបន្តទៅទៀតរហូតដល់ពួកគេថ្កោលទោសអ្នកធ្វើអត្ថាធិប្បាយបែបនេះសូមកុំនិយាយថាបណ្ដាលមកពីការគៀបសង្កត់របស់អន្តរជាតិខ្ញុំស្អប់ណាស់ពៀនអញ្ចឹងសូមបងប្អូនអ្នកដែលនៅក្នុងពន្ធនាគារដែលខ្ញុំក្រងលើកប្រហែលជា2ត្រប់អ្នកផ្សេងទៀតចាំបើសិនជាខ្ញុំត្រូវឲ្យធ្វើអ្នកធ្វើការសុំទោសអ្នកបានធ្វើលិខិតរួចហើយក៏ប៉ុន្តែបើសិនជាអ្នកណាមួយធ្វើអត្ថាធិប្បាយអំពីការគៀបសង្កត់អន្តរជាតិខ្ញុំតម្រូវខ្ញុំទុកសិនទុករហូតទៅដល់អ្នកដែលធ្វើលិខិតសុំនេះធ្វើការថ្កោលទោសចំពោះអ្នកដែលនិយាយបានខ្ញុំប្រោសបាទលោកហ៊ុនសែនក៏បានរិះគន់អ្នកដែលថាការចាប់ខ្លួនឬក៏ដោះលែងនេះគឺស្ថិតនៅក្នុងដៃរបស់លោកជាអ្នកសម្រេចតែម្នាក់ឯងលោកបញ្ជាក់ថារឿងនេះគឺជាអំណាចស្របច្បាប់នៅក្នុងនាមជានាយករដ្ឋមន្ត្រីហើយដោយសារតែមានការស្នើរបស់លោកទៅព្រះមហាក្សត្រមានសិទ្ធិឡាយបហោះលេខាលើកលែងទោសដល់អ្នកដែលជាប់ឃុំទាំងអស់នោះរយៈពេលតែមួយសប្តាហ៍ប៉ុណ្ណោះរបបលោកហ៊ុនសែនបានដោះលែងអ្នកទោសមនសិការជាបន្តបន្ទាប់រួមមានអ្នកវិភាគនយោបាយលោកកឹមសុខសកម្មជនការពារសិទ្ធិដីធ្លីអ្នកស្រីទេវនីព្រមទាំងអតីតបុគ្គលិកអាស៊ីសេរី២រូបគឺលោកអ៊ុនឈិននិងលោកយាងសធិរិនក្រោយពីគណៈបកកណ្ដាលអំណាចបានប្រមូលយកអាសនៈទាំងស្រុងពីការបោះឆ្នោតបែបបង្ក្រប់កិច្ចការពីចុងខែកក្កដាកន្លងទៅនេះទោះជាយ៉ាងនេះក្តីអ្នកទស្សនយោបាយជាច្រើនរូបទៀតរួមមានលោកកម្មសខាលោកអ៊ុំសំអាននិងលោកមៀចសវណ្ណារានិងសកម្មជនគណៈបកសង្គ្រោះជាតិដតេទៀតមិនទាន់ត្រូវបានដោះលែងនៅឡើយទេបើទោះបីជាពួកគេខ្លះបានធ្វើលិខិតសុំទោសលោកហ៊ុនសែនរួចហើយក្តីអ្នកវិភាគនយោបាយលោកកឹមសុខបានយល់ឃើញថាអ្នកទាំង12រូបដែលនឹងទទួលបានការលើកលែងទោសនោះទំនងជាមន្ត្រីនយោបាយថ្នាក់ក្រោមរបស់គណៈបកប្រឆាំងតែប៉ុណ្ណោះមិនអាចជាមន្ត្រីថ្នាក់កំពូលរបស់គណៈបកនេះដូចជាលោកកម្មសខានោះឡើយលោកជឿថាបើទោះបីជាត្រូវដោះលែងក្តីក៏សកម្មជនទាំងអស់នោះនឹងគ្មានឱកាសហើយក៏គ្មានសេរីភាពធ្វើនយោបាយបានពេញលេញដោយកាលពីមុនទៀតឡើយកាលណាវាមានត្រឹមតែរូបភាពនោះមានន័យថាវាដូចជានៅក្នុងគុកដដែលអញ្ចឹងព្រោះថាចេញពីគុកក្នុងទ្រុងមកគុកឥតជញ្ជាំងអ្នកនយោបាយកាលណាចេញមកធ្វើនយោបាយពេញលេញមិនបានវាដូចជាប់គុកអញ្ចឹងហើយករណីហ្នឹងគឺជាករណីដែលគេគិតបំផុតលើសំណុំរឿងលោកកឹមសុខាទោះបីជាគេលែងសកម្មជន12នាក់ក៏លោកកឹមសុខាជាមុខព្រួយធំមួយដែលគេគិតថាតើត្រូវធ្វើដូចម្តេចដើម្បីបတ်សិទ្ធិសេរីភាពរបស់គាត់ឲ្យបានណែនក្នុងកណ្ដាប់ដៃនៃអំណាចរបស់គេបំផុតកុំឲ្យគាត់ធ្វើនយោបាយបានពេញលេញបាទថ្នាក់ដឹកនាំនិងសកម្មជននយោបាយគណៈបក្សសង្គ្រោះជាតិសរុបជិត20នាក់ទៅហើយត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនចាប់ខ្លួនដាក់ពន្ធនាគារជាបន្តបន្ទាប់ចាប់តាំងតពីឆ្នាំ2015មកម្លេះហើយក្នុងនោះពួកគេមួយចំនួនគឺមានដល់ទៅ14នាក់ឯណោះត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារពី7ទៅដល់20ឆ្នាំពីបទដឹកនាំនិងចូលរួមនៅក្នុងចលនាកបកម្មនៅឯទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014កន្លងទៅនេះបាទលោកនាងជាទីមេត្រីជុំវិញនឹងប្រសាសន៍របស់លោកហ៊ុនសែនក៏ដូចជាការវិវត្តថ្មីថ្មីនៅក្នុងស្ថានភាពនយោបាយនិងការដោះលែងអ្នកទោសអ្នកជាប់ឃុំក៏ដូចជាការនឹងគ្រងដោះលែងបន្ថែមទៀតនេះយើងនឹងជួបសម្ភាសន៍ផ្ទាល់តែម្ដងជាមួយនឹងអាយឧត្តមអេងឆៃអៀងដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលភ្ជាប់នៅក្នុងខ្សែទូរសាពនៅពេលនេះបាទសូមជម្រាបសួរអាយឧត្តមបាទជាសួរលោកដារ៉េនបាទអាយដាមអេនចៃអៀងអរគុណណាស់ដែលបានចូលមកជួយបំភ្លឺនៅក្នុងរឿងនេះអញ្ចេះសំណួរដំបូងហ្នឹងគឺចាប់អារម្មណ៍មែនតើទៅលើនឹងប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលទើបតែនឹងថ្លែងនៅថ្ងៃនេះនៅមុខវងកម្មកររហូតដល់ជាង 10,000 នាក់ហ្នឹងអ្វីដែលជាសារសំខាន់ហ្នឹងគឺលោកចង់ថានៅថ្ងៃបុណ្យខាងមុខនេះអាចជាបុណ្យ
ជុំអាចជាបនអំទូកអាចជាបនអ្វីផ្សេងទៀតហ្នឹងរហូតទៅដល់បនចុងឆ្នាំហ្នឹងគឺមាន14ព្រឹត្តិការណ៍ហ្នឹងអាចនឹងដោះលែងអ្នកដែលតួដែលជាសកម្មជនគណៈបក្សសង្គ្រោះជាតិហ្នឹងរហូតដល់ទៅ12រូបឯណោះក៏ប៉ុន្តែលោកថាបើសិនជាអ្នកនៅខាងក្រៅមាត់អត់គម្របបាទបើន័យថារិះគន់ទៅថាដល់ពេលនេះចាប់ផ្ដើមដោះលែងនឹងដោយសារតែសម្ពាធអន្តរជាតិក៏ស្អប់ណាស់អាសម្ពាធអន្តរជាតិនឹងតើប្រតិកម្មយ៉ាងម៉េចដែរចំពោះខាងលោកអេងចៃអៀងនឹងគណៈបក្សសង្គ្រោះជាតិជំវិញការចង់ដោះលែងប៉ុន្តែសុំទោសរួចទៅហើយតែបើសិនជានៅមាត់មិនស្ងៀមនៅខាងក្រៅហ្នឹងគឺអ្នកនោះនៅជាប់គុកបន្តទៀតតើយ៉ាងម៉េចដែរបាទបាទនិយាយដឹងថាប្រទេសកម្ពុជាបច្ចុប្បន្ននឹងអំណាចនៅលើក្រដាប់ដៃលោកហ៊ុនសែនចង់ចាប់ក៏ស្រ័យលោកហ៊ុនសែនចង់ដោះលែងក៏ស្រ័យលោកហ៊ុនសែនអញ្ចឹងយើងអត់អ្វីដែលចម្លែកអត់អ្វីដែលចាក់អារម្មណ៍ទេហើយអ្វីដែលលោកហ៊ុនសែនមើលឃើញថានឹងអរិយតាបីអំណាចរបស់គាត់គឺលោកហ៊ុនសែនហ៊ានធ្វើអ្វីៗទាំងអស់បាទអញ្ចឹងយើងឃើញហើយក្នុងករណីអ្នកដែលជាប់ពលរដ្ឋនីតិទាំងអស់ហ្នឹងអ្នកណាជាអ្នកប្រកបវិជ្ជាចាប់ហើយអ្នកណាជាអ្នកប្រកបវិជ្ជាដោះលែងអាហ្នឹងគឺវាអត់មានអីហើយចម្លែកទេហើយអ្វីលោកហ៊ុនសែននិយាយហ្នឹងគឺជាយុទ្ធសាស្ត្ររបស់លោកហ៊ុនសែនទេបាទដើម្បីបំបិតមាត់អ្នកដែលប្រឆាំងអ្នកដែលតវ៉ាគឺកុំឲ្យនិយាយអីគឺស្រាប់ប្រព័ន្ធបាទដោយព្រឹត្តិការណ៍ដែលគាត់ដោះលែងអ្នកទោសមនសិការប្រមាថថ្ងៃនេះគឺគាត់ដើម្បីចង់បានមុខមាត់ចង់បានមុខមាត់នៅលើឆាកអន្តរជាតិទេព្រោះកាត់កាវិការបោះឆ្នោតខ្លាយៗមកគឺសហគមន៍អន្តរជាតិហ្នឹងគឺបានថ្កោលទោសគាត់អញ្ចឹងឥឡូវនេះគឺគាត់ចង់បានមុខមាត់នៅលើអាថានៅលើឆាកអន្តរជាតិឡើងវិញអញ្ចឹងគាត់បានដោះលែងអ្នកទោសមនសិការមួយចំនួនទៅហើយដែលឡែកសម្រាប់តកម្មជនគណៈបរិយោបាយរបស់គណៈបក្សប្រជាជនគាត់ទុកធ្វើចំណាប់បែបហ្នឹងឯងបាទគាត់ទុកធ្វើបែបចំណាប់បែបហ្នឹងហ្នឹងគឺយើងដឹងហើយបាទបាទតែអាយដាមតាមពិតទៅអ្វីដែលលោកហ៊ុនសែនលើកឡើងថ្ងៃនេះហ្នឹងគឺលោកតែងតែអះអាងថាគ្មានទេសម្ពាធអន្តរជាតិលោកមិនចោះញោមនឹងសម្ពាធនេះទេក៏ប៉ុន្តែវាជារឿងមួយដែលកើតឡើងផ្ទួនផ្ទួននៅពេលដែលអង្គការសហជីវជាតិជាពិសេសអាយដាមស្នងការអង្គការសហជីវជាតិផ្នែកសិទ្ធិមនុស្សនោះគឺបានចេញសេចក្តីថ្លែងការណ៍ស្នើឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់នៅថ្ងៃចេញសេចក្តីថ្លែងការណ៍នោះភ្លាមស្រាប់តែមានការដោះលែងលោកកឹមសុខនឹងចេញមកហើយក៏មានដោះលែងអ្នកស្រីទេវនី3ថ្ងៃ2 3ថ្ងៃក្រោយមកហើយក៏មានដោះលែងសកម្មជនជាពិសេសដូចជាអតីតអ្នកយកព័ត៌មានអាស៊ីសេរី2រូបអីអញ្ចឹងតើសរុបសេចក្តីមកអ្វីដែលលោកអាដាមមានប្រសាសន៍មិញថាដើម្បីមុខមាត់របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនតើនេះការដែលធ្វើមុខមាត់នេះតើអាចនឹងស្ដារមុខមាត់បានទេព្រោះលោកមានប្រសាសន៍ហើយថាចាប់ក៏គាត់ដោះលែងក៏គាត់រំលោភច្បាប់ក៏គាត់នេះបាទបាទមតិសាធារណៈក្បាលឃើញច្បាស់យើងមិនចង់និយាយថាការដោះលែងរបស់គាត់ជាសិទ្ធិអន្តរជាតិទេប៉ុន្តែរូបគាត់គឺគាត់ចង់ឲ្យមានការទទួលស្គាល់ពីសហគមន៍អន្តរជាតិចំពោះការបោះឆ្នោតផ្សេងៗរបស់គាត់អញ្ចឹងគាត់ត្រូវតែមានការដោះលែងអ្នកទូមនសិការទាំងអស់នោះព្រោះបើគាត់មិនមែនជាសពាតបើមិនមែនជាអាថាលក្ខណ្ឌដែលគាត់ចង់បាននោះទេគឺគាត់មិនត្រូវចាប់គេដាក់គុកទេព្រោះអ្នកទាំងអស់គ្នានោះវាអត់មានទោសនិយាយរួមទៅអ្នកដែលគាត់បានឲ្យតឡាការដោះលែងនោះវាអត់មានទោសប៉ុន្តែគាត់បានចាប់គេដាក់គុកដូចកាលនេះលោកធានគុំសិខាគឺអត់មានទោសទេហើយគាត់មិនអាចដោះលែងលោកធានគុំសិខានៅមុនដែលគេតឡាការគាត់មិនត្រូវកាត់ក្តីទេព្រោះបើសិនជាគាត់ដោះលែងលោកប្រធានគុំសិខាមុនការដែលកាត់ក្តីអានឹងបីថាគាត់ចាប់លោកប្រធានគុំសិខាដោយអត់ទោសអញ្ចឹងគាត់ត្រូវការឲ្យលោកប្រធានគុំសិខានឹងមានចាប់ទោសមានឈ្មោះថាក្បត់ជាតិហើយបានកាត់ឲ្យព្រះមហាក្សត្រលើកលែងទោសហើយនឹងបើសិនជាគាត់ដោះលែងលោកប្រធានគុំសិខាមុនការកាត់ទោសទៀតគឺគាត់ត្រូវជាប់ជាពាក់វគ្គវិននឹងគណៈបក្សប្រជាទៀតអញ្ចឹងយើងដឹងថាផ្លូវនឹងគឺគាត់ដើរតាមផ្លូវនឹងឯងបាទប៉ុន្តែដោយឡែកគឺសកម្មជនគណៈបក្សប្រជាជនមួយចំនួនទៀតវាអត់មានពាក់ព័ន្ធនឹងគណៈបក្សប្រជាជនអានឹងគាត់នឹងអាចឲ្យព្រះមហាក្សត្រដើម្បីសុំព្រះមហាក្សត្រលើកលែងទោសបានអានឹងដើម្បីគាត់ចង់បានមុខមាត់របស់គាត់នៅលើហថាសហគមន៍អន្តរជាតិប្រយុទ្ធនឹងឯងថាសហគមន៍អន្តរជាតិគេកំពុងតែកោតទោសរបបរបស់គាត់ហើយនឹងកំពុងដាក់គំនិតទៅលើគាត់បាទ
បាទអាយដាមតាមពិតទៅការដោះលែងនេះមែនតែនទៅគឺមិនមែនដោះលែងដោយឯកឯងដោយចិត្តធម៌ដោយគាត់ថានោះទេព្រោះបើទោះបីជាលោកហ៊ុនសែនថាការធ្វើនេះគឺដោយចិត្តធម៌ក៏ពិតមែនចោះប៉ុន្តែលោកបានបង្ហើបនៅក្នុងនោះដែរថាអ្នកទាំងអស់នោះសុទ្ធតែមានលិខិតសុំទោសរួចទៅហើយអញ្ចឹងបានន័យថាចំហនេះគឺគាត់យកធ្នូនៃលិខិតសុំទោសនៅក្នុងការជាចំណាប់ធ្នូមួយទៀតដើម្បីជាការដោះដូរនិងដោះលែងគាត់គាត់បានបង្ហើបថានឹងដោះលែងក៏ប៉ុន្តែមានលិខិតសំទោសហ្នឹងគឺបានន័យថាបើអ្នកខាងក្រៅនៅតែលើកឡើងថាអូគាត់រងសម្ពាធអីហ្នឹងគាត់នឹងបង្គាប់ទៅឲ្យអ្នកនៅខាងក្នុងដែលជាអ្នកកំពុងជាប់ឃុំហ្នឹងដែលចេញលិខិតសំទោសតាមការអះអាងរបស់គាត់ទៅហើយហ្នឹងឲ្យសរសេរលិខិតហ្នឹងកោលទោសបង្ខំឲ្យអ្នកនៅខាងក្រៅនឹងសុំទោសវិញទៀតដែលនិយាយថាគាត់រងសម្ពាធតើទាំងអស់នេះបង្កើតឲ្យមានរូបភាពយ៉ាងដូចម្ដេចដែរដែលក្នុងបរិយាកាសថាដោះលែងតើឲ្យមានសេរីភាពហើយក៏ប៉ុន្តែនៅតែរងសម្ពាធសពបែបយ៉ាងនេះបាទនឹងឯងដែលខ្ញុំបានលើកថាគាត់យកអ្នកយកសកម្មជនគណៈបរិយោបាយសកម្មជនមនសិការនឹងគឺសកម្មជនដេកលីនឹងធ្វើជាចំណាប់នយោបាយរបស់គាត់យ៉ាងលោកហ៊ុនសែនគាត់ប្រខ្លាចធ្វើអ្វីៗទេដើម្បីតែអំណាចរបស់គាត់អញ្ចឹងអ្វីដែលលោកហ៊ុនសែនធ្វើគឺយើងនិយាយឲ្យខ្លីទៅគឺគាត់ធ្វើដើម្បីអំណាចគឺគាត់មិនធ្វើក្នុងនាមគាត់ជាអ្នកដឹកនាំដើម្បីនាំប្រទេសកម្ពុជាទៅរកការរីកចម្រើនរកភាពសុខសាន្តពិតប្រាកដទេមិនមែននាំប្រជារាស្ត្រខ្មែរទៅរកអត្តសេរីភាពហើយនឹងភាពសុខដុមរមនានោះទេបាទគឺគាត់ការដឹកនាំរបស់គាត់គឺគាត់ដើម្បីធ្វើម៉េចដើម្បីការពារតែអំណាចរបស់គាត់តែប៉ុណ្្នឹងអញ្ចឹងគាត់ធ្វើអ្វីៗទាំងអស់ឲ្យតែគាត់ចង់ហៅថាឲ្យគាត់ចង់ធ្វើបាទបាទអាដាមនៅថ្មីថ្មីនេះតាក់ទងជាមួយនឹងសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិដែរគឺដូចយើងទាំងអស់គ្នាបានដឹងហើយថារដ្ឋាភិបាលរបបលោកហ៊ុនសែនដែលថានឹងបង្កើតថ្មីនេះគឺបង្កើតឲ្យមានជាឥដាមក្រុមប្រឹក្សាដែលគាត់អះអាងថាជាក្រុមប្រឹក្សាពិគ្រោះយោបល់អីនោះគឺបញ្ចូលគណៈបកនយោបាយដែលរហូតមកដល់ពេលនេះមានគណៈបកនយោបាយដល់ទៅ16ឯណោះដែលចូលរួមដែល4ទៀតហ្នឹងមិនព្រមចូលរួមទេហើយលោកហ៊ុនសែនអះអាងទៀតថាអាហ្នឹងគឺជាគោលនយោបាយបង្រួបបង្រួមជាតិផ្សះផ្សាជាតិដើម្បីឲ្យមានគំនិតអភិវឌ្ឍជាតិចុះឥឡូវតើតើគំនិតដែលគណៈបកនយោបាយដតីដែលចង់ឲ្យនឹងថាតើចំពោះលោកអេងចៃអៀងថានឹងមានប្រសិទ្ធភាពដែរទេសំបីតើការបញ្ចេញមតិអីអ្វីដែលខ្ទាស់ជាមួយនឹងគាត់នឹងគាត់ពមៀនចាប់ដាក់គុកមិនធំតែចាប់ដាក់គុកអ្នកដែលថាមិនដោះលែងអ្នកដែលនៅកំពុងជាប់ឃុំឯអ្នកដែលរួចពីឃុំហើយនឹងពមៀនទៀតថាបើមាត់អត់គម្របទេគុកនឹងមកឡងវិញនៅពេលណាក្នុងពេលឆាប់ឆាប់ណាមួយក៏បានដែរនិយាយពីរឿងដែលគាត់បង្កើតស្អីឧត្តមឧត្តមក្រមប្រសាពីក្រមប្រសាពីក្រមច្បល់ហ្នឹងណាបាទវាគឺជាការលបលែមួយដែលគាត់ធ្វើឡើងហើយជាការបំផ្លាញថវិកាជាតិឥតប្រយោជន៍ព្រោះយើងដឹងថាកាលណាបង្កើតអ្វីមួយដែលមានតំណែងមានតួនាទីមានប្រាក់ខែអញ្ចឹងអានឹងជាការបំផ្លាញថវិកាជាតិមើលលោកហ៊ុនសែនគាត់ចង់បានមតិយោបល់ពីមជ្ឈដ្ឋាននានានឹងគឺគាត់នេះចាំឲ្យមានសមាជិកទៅនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាគឺចែកអំពីសមាជិកនៅក្នុងចំពុក1និយាយពីសមាជិកហើយតាំងពីឆ្នាំ1993ដែលរដ្ឋធម្មនុញ្ញដែលប្រណបានប្រណបត្តិរហូតដល់បច្ចុប្បន្ននេះគឺសមាជិកអត់មានទិលសោះអញ្ចឹងអ្វីដែលគាត់ធ្វើនឹងគាត់និយាយនេះគឺសម្រាប់អ្នកបណ្ដឹងទៅឬក៏គ្នាគាត់ទៅចេះតែហៅថាហើយអើតាមគាត់ទៅប៉ុន្តែតាំងតែពុតនេះគឺគាត់ដើម្បីយកចិត្តយកខ្លាំងពួកគណៈបកដែលជួយលម្អគាត់កាលពីថ្ងៃទី29ខែកក្កដាតែប៉ុណ្ណោះប៉ុន្តែចិត្តពុតវាអត់មានប្រយោជន៍អ្វីទាំងអស់ព្រោះគណៈបកប្រឆាំងដែលមានសម្លេងនៅក្នុងរដ្ឋសភាហ្នឹងសម្លេងរបស់គណៈបកប្រឆាំងគឺត្រូវបានគាត់បំបាត់គាត់បក្រាបហើយអ្នកវិភាគកាលណានិយាយទៅត្រូវបានគាត់ចាប់ដាក់គុកដូច្នេះគឺវាអត់មានន័យអ្វីទេអ្វីដែលការបង្កើតឡើងម្ដងក្រុមប្រឹក្សាពិគ្រោះយោបល់អីរបស់គាត់ហ្នឹងបាទបាទឥឡូវយើងឆ្លេះអំពីអ្វីដែលកើតឡើងនឹងចុះខ្ញុំចង់ជម្រាបសួរអំពីរឿងអ្វីដែលគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសនៅកំពុងតែបន្តទៅធ្វើនេះព្រោះដោយសារតែមកដល់ពេលនេះឃើញថាទាំងសកម្មជនគណៈបកសង្គ្រោះជាតិប្រជាពលរដ្ឋសហគមន៍ខ្មែរច្រើនណាស់ដែលកំពុងតែប្រញាប់បញ្ញាល់នៅក្នុងការធ្វើយ៉ាងម៉េចឲ្យតំណាងប្រសិទ្ធិអីហ្នឹងនាំគ្នាអនុម័តច្បាប់
ដាក់ទណ្ឌកម្មលោកហ៊ុនសែនដែលបានបញ្ញាប់តើទាំងអស់នេះអាចជាការដាក់បន្ទុកទេព្រោះលោកហ៊ុនសែនបានពមៀនឲ្យថាគាត់ស្អប់ណាស់អនណាថាគាត់រងសម្ពាធឥឡូវគណៈបក្សសង្គ្រោះជាតិកំពុងតែរកសម្ពាធនឹងដើម្បីឲ្យមានការស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញណាបាទបាទយើងអ្វីដែលការតស៊ូរបស់យើងគឺយើងចង់ឲ្យប្រទេសកម្ពុជាមានដំណើរការប្រជាធិបតេយ្យឡើងវិញមានការគ្រប់សិទ្ធិមនុស្សពេញលេញមិនមែនគេថាទុកឲ្យហ៊ុនសែនចង់ចាប់ឯណាចាប់ទៅហើយដោះលេខណាដោះទៅប៉ុន្តែប្រជាធិបតេយ្យត្រូវលោកហ៊ុនសែនសម្លាប់គឺយើងមិនអាចទទួលបានទេគឺយើងចង់ឲ្យប្រទេសកម្ពុជាគឺមានដំណើរការប្រជាធិបតេយ្យឡើងវិញមានការគ្រប់សិទ្ធិមនុស្សមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ហើយមានវត្តមានគណបកសន្តិជាតិចូលប្រគល់ប្រជែងនឹងហើយគឺជាការតស៊ូរបស់យើងបាទការតស៊ូរបស់យើងទាំងអស់គ្នាអ្នកដែលគ្រប់គ្រងគណៈបក្សប្រជាជាតិដែលនៅទូទាំងពិភពលោកនឹងបាទអៃដាមខ្ញុំអស់សំណួរហើយហើយក៏សូមអរគុណអៃដាមដែលបានចូលរួមនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅថ្ងៃនេះបាទសូមជម្រាបលាបាទអរគុណជម្រាបលាចា៎បាទបាទលោកអ្នកនាងជាទីមេត្រីតកតងទៅនឹងរបបក្រុងភ្នំពេញនេះដដែលសហគមន៍ខ្មែរនៅអាមេរិកនេះក៏បានចាប់ផ្ដើមពន្លឿនការតស៊ូជាមួយនឹងសមាជិកប្រសិទ្ធិនិងមន្ត្រីរដ្ឋាភិបាលអាមេរិកដើម្បីឲ្យច្បាប់ដាក់ទណ្ឌកម្មរបបលហ៊ុនសែននឹងចេញបានឆាប់ឆាប់ពួកគាត់សង្ឃឹមថាមានតែឥទ្ធិពលអន្តរជាតិទៅប៉ុណ្ណោះឯងដែលនឹងអាចធ្វើឲ្យរបបលហ៊ុនសែនងាកមកស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបានប្រធានចលនាស្ត្រីបណ្ដាញសកលនៃគណៈបក្សសង្គ្រោះជាតិអ្នកស្រីសេងជេណិតប្រាប់អាស៊ីសេរីកាលពីថ្ងៃទី22ខែសីហាម្សិលមិញនេះក្រោយជំនួបជាមួយនឹងសមាជិកប្រសិទ្ធិ2រូបពីខាងគណៈបក្សទាំងពីរនៅឯរដ្ឋធានី Washington ថាពួកគាត់ពេញចិត្តនឹងគាំទ្រច្បាប់ថ្មីនេះព្រោះជំហរសមាជិកប្រសិទ្ធិក៏មិនខុសពីជំហររបស់សមាជិកសភាដែរគឺចង់ឃើញប្រទេសកម្ពុជាងាកមករកគន្លងប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញសមាជិកប្រសិទ្ធិទាំងពីរគណៈបកដែលអ្នកស្រីបានជួបនោះគឺលោក Patrick Toomey ពីខាងគណៈបកសាធារណរដ្ឋនិងលោក Robert Casey មកពីខាងគណៈបកប្រជាធិបតេយ្យអ្នកស្រីសេងចេណិតនៅតែបន្ថែមទៀតថាគោលបំណងរបស់អ្នកស្រីនៅគណៈបកសង្គ្រោះជាតិគឺជំរុញឲ្យសហរដ្ឋអាមេរិកពន្លឿនការដាក់សម្ពាធរបបលោកហ៊ុនសែនឲ្យរៀបចំការបោះឆ្នោតមួយឡើងវិញដែលមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ឆ្លោះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរដែលខុសពីការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាដែលរៀបចំដោយរបបលោកហ៊ុនសែនបែបคล้ายៗនោះនិយាយសរុបទៅយើងចង់បានអ្វីអ្វីអង្គការពីមុនមានន័យថាសារព័ត៌មានដែលយើងចង់បានអង្គការសង្គមស៊ីវិលដែលយើងចង់បានលោកប្រធានគណៈសិក្សាដោះលែងពីពន្ធនាគារមន្ត្រីជាន់ខ្ពស់របស់យើង118នាក់ហ្នឹងក៏មានសិទ្ធិសេរីភាពធ្វើកិច្ចការនយោបាយតទៅមុខបើហើយសំបីកូនជោគក៏ឥឡូវនេះកូនជោគក៏ចាត់តែខាងគណៈបកប្រជាជនទាំងអស់តើសេរីយុត្តិធម៌កន្លែងណាទៅបាទច្បាប់ស្ដីពីការដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែនឬក៏ច្បាប់ស្ដីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2018 HR 5754នេះត្រូវបានសមាជិកសភាកាលពីចុងខែមិថុនាកន្លងទៅនេះនឹងអនុម័តជាឯកច្ឆន្ទដោយមានសម្លេងគាំទ្រពីសមាជិកសភាអាមេរិកទាំងពីខាងគណៈបកប្រឆាំងផងគណៈបកកាន់អំណាចផងគឺគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិរដ្ឋ Massachusetts ឯណោះគឺលោកម៉ែនវណ្ណៈដែលបាននាំមន្ត្រីគណៈបក្សសង្គ្រោះជាតិមួយចំនួនទៅជួបសមាជិកប្រសិទ្ធភាពមួយរូបទៀតគឺលោកអេតម៉ាឃីនៅឯទីក្រុង Boston នៃរដ្ឋនេះកាលពីថ្ងៃទី21ខែសីហាកន្លងទៅនេះជឿថាការតស៊ូមតិរបស់ប្រជាពលរដ្ឋខ្មែរនៅឯនីយសមុទ្រយ៉ាងសកម្មបែបនេះនឹងទទួលបានជោគជ័យឆាប់ឆាប់បាទដូច្នេះវាជារឿងដែលគ្រោះថ្នាក់ដែលរដ្ឋថ្នាក់បានត្រូវធ្វើការពិចារណាឲ្យមែនទែននៅក្នុងកលវិស័កដែលប្រទេសយើងមិនទាន់ធ្លាក់បំដាបកុំឲ្យរឿងហ្នឹងវាធ្លាក់ដុនដាបទៅហើយយើងអត់ចង់ឲ្យស្រុកយើងធ្លាក់ម្ដងហើយម្ដងទៀតដោយសារតែជំហរនយោបាយដោយសារតែយើងអត់ជឿគ្នាហើយធ្វើឲ្យប្រទេសយើងធ្លាក់ទៅរកភាពអឌិតកាវិញយើងគួរសោកស្ដាយមែនទែនបាទចំណែកឯប្រធានអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងគឺលោកទូចវិបលក៏គ្រងជួបសមាជិកសភានិងមន្ត្រីជាន់ខ្ពស់អាមេរិកកាំងនៅថ្ងៃនេះនិងថ្ងៃស្អែកដែរគឺដើម្បីជំរុញឲ្យសហរដ្ឋអាមេរិកបង្កើតក្រុមកិច្ចការកម្ពុជាមួយដែលលោកដាក់ឈ្មោះថា Cambodian Action Group ដើម្បីប្រយោជន៍ប្រជាធិបតេយ្យនៅកម្ពុជាគោលបំណង3ធំគឺទី1យើងចង់ឃើញឲ្យសហរដ្ឋអាមេរិកតើដើរតួនាទីយ៉ាងណាក្នុងការជួយសម្របសម្រួលឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌គោលបំណងទី2គឺយើងចង់ឲ្យសហរដ្ឋអាមេរិកតើមានតួនាទីយ៉ាងណាដើម្បីធានាឲ្យមានការផ្ទេរអំណាចដោយសន្តិភាពហើយនឹងចំណុចទី3តើតួនាទីភារកិច្ចរបស់សហរដ្ឋអាមេរិកគួរតែចូលរួមជួយ
នៅរដ្ឋាភិបាលថ្មីមួយដែលមានការដឹកនាំដោយអ្នកវិទ្យាសាស្ត្រហ្នឹងឲ្យមានស្ថិរភាពនិងសន្តិភាពរបៀបយ៉ាងណាបាក់ការតស៊ូមតិរបស់សហគមន៍ខ្មែរនៅឯក្រៅប្រទេសនឹងកាន់តែក៏ក្រើកឡើងនៅពេលដែលរបបដឹកនាំផ្ដាច់ការរបស់លោកហ៊ុនសែនកាន់តែបង្កើនភាពហិង្សានិងការធ្វើទុកបុកម្នេញដល់ប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកចាប់មេបកប្រឆាំងដាក់គុកនិងរំលាយគណៈបកសង្គ្រោះជាតិជាដើមនោះទោះបីជារដ្ឋធម្មនុញ្ញកម្ពុជាធានាសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិនិងសិទ្ធិតវ៉ាដោយសន្តិវិធីយ៉ាងណាក៏ដោយចោះក៏របបលោកហ៊ុនសែនបានរឹតត្បិតសិទ្ធិសេរីភាពទាំងនេះយ៉ាងដំណំបាទជំវិញការដោះលែងអ្នកជាប់ឃុំជាបន្តបន្ទាប់ក្រោយការដែលគណៈបកសង្គ្រោះសំទោសក្រោយគណៈបកប្រជាជនកាប់យកអាសនៈសភាទាំងអស់ដោយគ្មានការប្រគល់ពីគណៈបកសង្គ្រោះជាតិនេះនៅថ្ងៃនេះថ្នាក់ដឹកនាំគណៈបកអំណាចខ្មែរត្រេកអរចំពោះការដែលតឡាការចេញដីការបង្គាប់ដោះលែងលោកសួនសេរីរដ្ឋានៅថ្ងៃទី23ខែសីហានេះក៏ប៉ុន្តែមិនគ្រប់ត្រការដែលអោនក្បាលសុំទោសលោកហ៊ុនសែនដែលចាប់ចងមនុស្សរំលោភច្បាប់តាមតែអំពើចិត្តនោះឡើយប្រធានគណៈបកអំណាចខ្មែរលោកសួងសុភ័ណ្ឌបញ្ជាក់ប្រាប់អាស៊ីសេរីថាអ្នកនយោបាយត្រូវតែហ៊ានធ្វើពលីកម្មសុកចិត្តបន្តជាប់ឃុំដើម្បីជាតិជាជាងយកការសុំទោសជាធ្នូដោះដូរជាមួយនឹងមេដឹកនាំរំលោភច្បាប់ជាអំពីមនុស្សចេតនាគឺចូលរួមត្រែកអរចំពោះក្រុមគ្រួសាររបស់គាត់ហើយនឹងតំណាក់តំណងការងារយើងចូលរួមត្រែកអរប៉ុន្តែបើយើងនិយាយអំពីច្បាប់យើងនិយាយអំពីលក្ខខណ្ឌនយោបាយវាមិនមែនជារឿងត្រឹមត្រូវទេអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែធ្វើនឹងវាបង្ហាញឲ្យច្បាស់ថាកំពុងតែយកស្ថាប័ននីតិបញ្ញត្តិនិងអំណាចតុលាការស្ថាប័នអំណាចតុលាការនឹងហើយរួមទាំងអំណាចនីតិបញ្ញត្តិហ្នឹងបាទទាំង3ស្ថាប័នហ្នឹងមកក្បត់ជាប់នឹងដៃវាយើងមើលឃើញយ៉ាងច្បាស់លាស់អំពីការប្រមូលផ្ដុំនៃអំណាចការប្រើប្រាស់អំណាចដែលវាខុសនឹងច្បាប់នៃប្រទេសកម្ពុជាតែម្ដងអានេះអ្វីដែលយើងមើលឃើញហើយរឿងមួយទៀតចំពោះលោកសុនសេរីរដ្ឋាភិបាលផ្ទាល់នឹងក្រុមគូសាយើងក៏សម្ដែងការសោកស្ដាយចំពោះការបន្ទន់ឥរិយាបថរបៀបនេះចំពោះរដ្ឋាភិបាលដែលគណៈបកអំណាចខ្មែររួមទាំងខ្ញុំអត់ទទួលស្គាល់ទេចំពោះរដ្ឋាភិបាលណាទី6នេះបាទប្រតិកម្មរបស់លោកសួងសុភ័ណ្ឌធ្វើឡើងនៅក្រោយមានដីកាបង្គាប់ពីសាលាដំបងរាជធានីភ្នំពេញឲ្យដោះលែងលោកសួនសេរីរដ្ឋាដែលត្រូវបានចុះផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកនៅថ្ងៃទី23ខែសីហានេះនៅថ្ងៃនេះដដែលពលគឺនៅមុនចេញដីកាបង្គាប់ដោះលែងនេះក៏មានលិខិតមួយច្បាប់របស់លោកសួនសេរីរដ្ឋាដែលកំពុងជាប់ពន្ធនាគារនៅឡើយដោយបានសរសេរសុំអន្តរាគមន៍ពីលោកហ៊ុនសែនឲ្យលើកលែងទោសលោកសួនសេរីរដ្ឋាក៏បានបញ្ជាក់សុំអភ័យទោសជាលើកទី2និងសោកស្ដាយនៅរាល់កំហុសឆ្គងកន្លងមកហើយសន្យាថាចាប់ពីថ្ងៃនេះតទៅលោកនឹងមិនសរសេរឬនិយាយអ្វីដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសជាតិនិងលោកហ៊ុនសែនដោយគ្មានការពិចារណាតទៅទៀតនោះឡើយបាទលោកនាងជាទីមេត្រីអតីតមេដឹកនាំជាន់ខ្ពស់គណៈបកហ៊ុនសិនពេជ្រ4រូបដែលត្រូវបណ្ដេញចេញពីបកបង្ហាញការអាក់អន់ស្រពន់ចិត្តចំពោះប្រធានស្ដីទីបកគឺព្រះអង្គម្ចាស់នរោត្តមចក្រវុឌ្ឍដែលជាបុត្រាច្បងរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋអតីតអនុប្រធាននឹងជាអតីតអ្នកនាំពាក្យគណៈបកលោកញេប៊ុនជិនប្រាប់អាស៊ីសេរីតាមទូរសាពនៅក្រៅសន្និសីទសាព័ត៌មានថាគោលបំណងសំខាន់គឺចង់បង្ហាញការពិតប្រាប់សមាជិកសមាជិកានិងអ្នកគាំទ្រគណៈបកហ៊ុនសិមពេជ្រឲ្យមានការដឹងច្បាស់ថាការបណ្ដេញចេញពួកគាត់ទាំង4រូបចេញពីបកនេះគឺធ្វើឡើងដោយគ្មានមូលហេតុច្បាស់លាស់និងខុសពីលក្ខន្តិកៈរបស់បកពីប្រធានទីសាគំនិតអីទៅដល់ជាសំតាសមាជិកទៅហើយហាក់ដូចតែនៃខ្នៅសាវិនហើយក៏ធ្វើអីទៅតែគឺទៅតាមបកនេះយើងមិនទៀងទាត់ទៅត្រឡប់អីទេតែគាត់ថាខ្ញុំអិច្រាជីវទៅក្នុងប៉ុណ្ណឹងគ្មានយុទ្ធសាស្ត្រផងការគណៈបកនឹងអាចក្រុមយុទ្ធសាស្ត្រជំនឿបានបាទតេតអ្នកដឹកនាំទាំង4រូបដែលត្រូវបានបណ្ដេញចេញរួមមានអនុប្រធានគណៈបក3រូបគឺលោកយូហកគ្រីលោកប៉ាវប៊ុនស្រីលោកញេប៊ុនជិននិងលោកមន្ត្រីជាន់ខ្ពស់ម្នាក់ទៀតនោះគឺវ៉ាន់សុផាណាអ្នកទាំង4ត្រូវបានព្រះអង្គម្ចាស់រដំរណរិទ្ធបណ្ដេញចេញពីបកកាលពីថ្ងៃទី20ខែសីហា
បាទដែលសំទោសអនុប្រធានឬក៏ប្រធានបកស្ដីទីគឺនរោត្តមចក្រាវុធបណ្ដឹងចេញពីបកកាលពីថ្ងៃទី20ខែសីហាគឺក្រោយពេលដែលព្រះអង្គម្ចាស់នរោត្តមរណរិទ្ធបានចេញលិខិតបញ្ចប់មុខតំណែងអនុប្រធានគណៈបកនិងមុខតំណែងផ្សេងៗទៀតដោយកំណត់ឲ្យអនុប្រធានគណៈបកទាំង3ទៅធ្វើជាសមាជិកក្រុមប្រឹក្សាប្រតិជាគណៈបកវិញតែអ្នកទាំង3មិនសុខចិត្តនឹងបានប្រកាសលាឈប់ពីមុខតំណែងជាសមាជិកក្រុមប្រឹក្សាប្រតិជាហើយសូមធ្វើជាសមាជិកធម្មតាវិញនោះអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យថ្មីរបស់គណៈបកហ៊ុនស៊ីមពេជ្រគឺលោកណប់សុធិរិទ្ធបានទេនៅថ្ងៃទី23ខែសីហានេះក៏ប៉ុន្តែកាលពីថ្ងៃទី20ខែសីហាលោកណប់សុធិរិទ្ធធ្លាប់ប្រាប់អាស៊ីសេរីរួចទៅហើយថាការដកហូតតំណែងអនុប្រធានបកគឺជាការសັບប្រិយហារតីរបស់សម្ដេចក្រមព្រះនរោត្តមរណរិទ្ធអ្នកវិភាគនយោបាយនិងអតីតគណៈសមាជិកគណៈបកហ៊ុនស៊ីមពេជ្រនិងគណៈបកនរោត្តមរណរិទ្ធលោកកឹមសុខយល់ថាការធ្វើកំណែទម្រង់បកតាមរបៀបការថ្វាយអំណាចទៅប្រធានថ្មីឲ្យបណ្ដឹងថ្នាក់ដឹកនាំជាន់ខ្ពស់ទាំង4រូបនោះគឺជារឿងត្រឹមត្រូវហើយក៏ជារឿងដែលសម្ដេចក្រមព្រះគួរធ្វើតាំងពី10ឆ្នាំមុនពេញ4អ្នកហ្នឹងជារឿងត្រឹមត្រូវតាមដែលខ្ញុំគល់មនុស្សខ្វះក្នុងចំណោមអ្នកទាំង4ហ្នឹងក្នុងចំណោមអ្នកខ្វះជាបានលើដល់ស្គាល់ប្រជាជាបានស្ដាប់ពីរាជការមកខ្ញុំគាត់និយាយតែគាត់ខ្លួនព្រោះតែតំណងមកតាមពីខ្ញុំនៅគណៈបកសំសិទ្ធិរហូតដល់គណៈបកនរោត្តមរណរិទ្ធជានៅជាមួយពួកគាត់ហ្នឹងគាត់មានប្រសាសន៍ថាអពុទ្ធគាត់គំការមិនមែនដោយសារតែឈ្មោះសំសិទ្ធិទេគឺគាត់នៅសំសិទ្ធិតែគាត់រីកចម្រើននិងគំការមានអនាគតរបស់ថ្ងៃពីព្រោះតែគាត់បំរើសម្បត្តិយុរដ្ឋមន្ត្រីបានល្អគាត់មិនយល់ពីសាធារណជនទេគាត់ខ្ញុំដឹងខ្ញុំដឹងថាគាត់និយាយនឹងសាធារណជនទាំងអស់ហ្នឹងហើយយើងមិនព្រមផងរបស់បាក់មួយទៅបំរើមេដឹកនាំបាក់មួយទៀតតែយើងទៅអួតស្អីស្អាងតែយើងជាអ្នកខ្វាយដូចជាការបោកមិនខុសទេក៏ប៉ុន្តែចំណុចអង្គមួយថាដកយឺតព្រោះសិនដល់10ឆ្នាំមុនឬដូរមេដឹកនាំបីតាំងពី10ឆ្នាំមុនដើម្បីធ្វើកំណែទម្រង់អាហ្នឹងទៅជាអាចកែខៃគណៈបាក់ហ្នឹងឲ្យកាន់តែមានកម្លាំងបាទតេតៈមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនសំពេចលោកប្រជាចារលឺឡាយស្រេងយល់ថាគណៈបកនេះគ្មានអនាគតឡើយហើយគួរតែធ្វើសមាជរំលាយខ្លួនឯងចោលទៅប្រសើរជាងកុំឲ្យនៅមានឈ្មោះក្នុងប្រវត្តិសាស្ត្រថាជាអ្នកចូលដៃបំផ្លាញជាតិបំផ្លាញប្រជាធិបតេយ្យជាមួយនឹងគណៈបកកាន់អំណាចរបស់លោកហ៊ុនសែនក៏ប៉ុន្តែលោកកឹមសុខយល់ថាគណៈបករាជានិយមមួយនេះអាចនៅមានលទ្ធភាពស្ដារប្រជាប្រិយខ្លួនបានតាមរយៈការធ្វើកំណែទម្រង់បកផ្លាស់ប្ដូរក្បាលម៉ាស៊ីនដឹកនាំបកដើម្បីអាចរំដោះខ្លួនចេញពីខ្នោះឬគំនាបរបស់គណៈបកកណ្ដាលអំណាចហើយប្រធានថ្មីត្រូវបង្ហាញកម្មវិធីនយោបាយថ្នាក់មូលដ្ឋានថ្នាក់ជាតិនយោបាយអន្តរជាតិការទូតនិងស្ដាប់បំណងរបស់រាជធ្វើតាមរាជចង់បាននិងចូលរួមជាមួយនឹងអ្នកប្រជាធិបតេយ្យព្រោះប្រជាពលរដ្ឋនៅមូលដ្ឋានមួយចំនួននៅតែចង់ជួយគណៈបករាជានិយមមួយនេះបាទលោកនាងជាទីមេត្រីលោកនាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុនរ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា Thank you